នៅពេលនេះប្រមុខអង្គការ NATO រួមទាំងខាងតុលាការអន្តរជាតិ ICJ ផងបានអំពាវនាវដល់ប្រទេសរុស្ស៊ីឲ្យបញ្ឈប់ការលុកលុយចូលទៅក្នុងប្រទេសអ៊ុយក្រែននៅពេលនេះយើងមានការចូលរួមបន្ថែមពីលោកជិនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរីមនៅពេលនេះទាំងអង្គការ NATO ទាំងអង្គការ ICJ ទាំងតុលាការ ICJ សុទ្ធសឹងតែបានអំពាវនាវឲ្យរុស្ស៊ីផ្អាកការវាយលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនរបស់ខ្លួនឲ្យធ្វើពេញ3សប្តាហ៍នេះគឺឲ្យឈប់នៅពេលនេះឥឡូវយើងចែកជា2និយាយពី NATO មុនតើ NATO នេះដំណាក់កាលចុងក្រោយនេះបានលើកឡើងយ៉ាងណាខ្លះទៅរុស្ស៊ីបាទនៅក្នុងកិច្ចប្រជុំវិសាមញ្ញមួយគេហៅ extraordinary meetingនៅទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកកាលពីថ្ងៃពុធម្សិលមិញនេះលោកជែនស្តូលតិនបឺកប្រមុខអង្គការ NATO បានបញ្ជាក់ថារហូតមកដល់ពេលនេះគឺអង្គការ NATO នៅតែជួយជ្រោមជ្រែងគ្រប់យ៉ាងដល់ខាងភាគីអ៊ុយក្រែនក្នុងការប្រយុទ្ធតស៊ូជាមួយនឹងខាងប្រទេសរុស្ស៊ីលោកជែនស្តូលតិនបឺកបានអំពាវនាវក៏ដូចជាជំរុញឲ្យខាងប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីវ្លាឌីមៀរពូទីនបញ្ឈប់សង្គ្រាមជាបន្ទាន់នៅក្នុងប្រទេសអ៊ុយក្រែនពីព្រោះសង្គ្រាមនេះបើអូសបន្លាយតទៅទៀតការបាត់បង់អាយុជីវិតមនុស្សទាំងសងខាងកើតមានកាន់តែច្រើនការហិនហោចខ្ទេចខ្ទីនៅក្នុងប្រទេសអ៊ុយក្រែនក៏កាន់តែច្រើនហើយខាងប្រទេសរុស្ស៊ីក៏មិនអាចរួចខ្លួនបានដែរពីការវាយលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនលោក Stoltenberg បានបញ្ជាក់ថានៅក្នុងកិច្ចប្រជុំវិសាមញ្ញកាលពីម្សិលមិញនេះសមាជិកទាំងអស់របស់អង្គការ NATO បានព្រមព្រៀងគ្នារួចជាស្រេចទៅហើយក្នុងការផ្ដល់ជា military supply ជាការផ្គត់ផ្គង់ផ្ដល់ជូននៅសម្ភារៈសឹកដល់ទៅខាងភាគីអ៊ុយក្រែនក្នុងការប្រយុទ្ធជាមួយនឹងប្រទេសរុស្ស៊ី Financial help អង្គការ NATO ក៏ជួយខាងផ្នែកហិរញ្ញវត្ថុផងដែរទៅដល់ប្រទេសអ៊ុយក្រែនដើម្បីឲ្យដំណើរការនិរន្តរភាពនៃសឹករបស់ខ្លួនប្រឆាំងទៅនឹងខាងប្រទេសរុស្ស៊ីហើយ humanitarian aid ជំនួយមនុស្សធម៌ក៏អង្គការ NATO បានព្រមព្រៀងគ្នាដែរអញ្ចឹងបើតាមលោក Stoltenberg ថាចំណុច3ហ្នឹងគឺការផ្ដល់គ្រឿងយុទ្ធឧបករណ៍បន្ថែមទៅខាងអ៊ុយក្រែនការជួយផ្នែកហិរញ្ញវត្ថុនិងការផ្ដល់ជាជំនួយមនុស្សធម៌ទៅអ៊ុយក្រែនគឺអង្គការ NATO នឹងហាក់ដូចជាស្រុះដៃគ្នាសម្បើមក្នុងចំណោមសមាជិកទាំង27ខ្ញុំបញ្ជាក់ជូនថាអង្គការ NATO មិនមែនជាលើកដំបូងទេនៅពេលនេះដែលបានបដិញ្ញាថានឹងផ្ដល់គ្រឿងយុទ្ធភ័ក្រទៅឲ្យខាងភាគីអ៊ុយក្រែនជួយផ្នែកហិរញ្ញវត្ថុទៅដល់ភាគីអ៊ុយក្រែននិងមនុស្សធម៌និងចំនួនមនុស្សធម៌ថែមទៀតនោះហើយអង្គការ NATO នៅតែបញ្ជាក់ដដែលលើកនេះក៏ដូចជាលើកមុនដែរហើយជំនួយនោះក៏បានទៅដល់ជំនួយដូចជាគ្រឿងយុទ្ធឧបករណ៍ជាដើមក៏បានទៅដល់ដៃរបស់ខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនប៉ុន្តែបញ្ហានៅត្រង់ថារហូតមកដល់ពេលនេះខាងភាគីអ៊ុយក្រែននៅតែមិនអាចរុញច្រានកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីឲ្យត្រឡប់ទៅវិញទេហើយក៏មិនអាចទប់បានអំពីរលការរលទៅមុខនៃការវាយប្រហារពីកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីក្នុង3មុខព្រួញគឺខាងត្បូងខាងកើតហើយនិងខាងជើងនៅតែមានសន្ទុះនៅតែមានការវាយប្រហារទៅលើខាងប្រទេសអ៊ុយក្រែនដដែលហើយក្នុងនឹងសូម្បីតែសហរដ្ឋអាមេរិកម្នាក់ឯងកំពុងតែមានបញ្ហានៅត្រង់ការបញ្ជូនយន្តហោះពីប្រទេសប៉ូឡូញធុនមិច29ហ្នឹងទៅឲ្យខាងភាគីអ៊ុយក្រែនប៉ុន្តែមានការពិបាកអ្នកជំនាញជាច្រើនបានមើលឃើញថាទោះបីជាមានការបដិញ្ញាចិត្តពីអង្គការ NATO ក្នុងការជួយជ្រោមជ្រែងដល់ខាងប្រទេសអ៊ុយក្រែនក្នុងការប្រឈមមុខខាងកងកម្លាំងយោធាជាមួយរុស្ស៊ីក៏ដោយក៏អង្គការ NATO ហាក់ដូចជាពិបាកជាងគេក្នុងការដឹកជញ្ជូនអាវុធឲ្យទៅខាងភាគីអ៊ុយក្រែនពីព្រោះប្រទេសរុស្ស៊ីបានពមៀនរួចជាស្រេចទៅហើយថាខ្លួនគឺមានសិទ្ធិស្របច្បាប់ក្នុងការវាយប្រហារទៅលើក្បួនរថយន្តដែលដឹកជញ្ជូនគ្រឿងយុទ្ធភ័ក្រឲ្យទៅខាងភាគីអ៊ុយក្រែនហើយបើដឹកតាមផ្លូវគោកមិនសូវជាចោតប្រមាណតែបើដឹកតាមផ្លូវអាកាសចោតមែនទែនដោយសារតែយន្តហោះចម្បាំងរបស់ប្រទេសរុស្ស៊ីអាចនឹងបាញ់ទម្លាក់យន្តហោះដឹកគ្រឿងសាពាវុធពីប្រទេសផ្សេងទៅចូលទៅឲ្យក្នុងប្រទេសអ៊ុយក្រែនជាពិសេសរុស្ស៊ីក៏បានព្រមានដែរថាអ្នកដែលផ្ដល់
ទីលានចុះចតសម្រាប់យន្តហោះអ៊ុយក្រែនយន្តហោះចម្បាំងអ៊ុយក្រែនក្នុងការធ្វើសង្គ្រាមជាមួយរុស្ស៊ីប្រទេសនោះកន្លែងនោះគឺជាអ្នកដែលធ្វើសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីអញ្ចឹងសរុបមកវិញគឺលោក Stoltenberg ប្រមុខអង្គការ NATO បានអំពាវនាវឲ្យខាងប្រទេសរុស្ស៊ីបញ្ឈប់កងកម្លាំងយោធាជាបន្ទាន់នៅពេលនេះដើម្បីកុំឲ្យហួសពេលនោះបាទផ្លេចទៅមើលតុលាការយុតិធម៌អន្តរជាតិ ICJ វិញដែលបានអំពាវនាវឲ្យរុស្ស៊ីផ្អាកសកម្មភាពយោធារបស់ខ្លួននៅពេលនេះនោះតើ ICJបច្ចុប្បន្នបានកំពុងធ្វើអ្វីខ្លះជុំវិញបញ្ហារុស្ស៊ីអ៊ុយក្រែននេះបាទបាទតុលាការយុត្តិធម៌របស់អង្គការសហប្រជាជាតិបានបើកការស៊ើបអង្កេតទៅលើករណីអូក្រិតកម្មសង្គ្រាមដោយចោទប្រកាន់លោកប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីវ្លាឌីមៀពូទីនពីបទប្រព្រឹត្តអូក្រិតកម្មសង្គ្រាមក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែន ICJ បានបើកប្រតិបត្តិការស៊ើបអង្កេតរបស់ខ្លួនរយៈពេល2ថ្ងៃកន្លងមកគឺនៅថ្ងៃទី7នៅថ្ងៃទី8ខែមីនានេះនឹងបន្តស៊ើបអង្កេតតទៅទៀតប៉ុន្តែពីម្សិលមិញនេះក្នុងចំណោមចៅក្រម15រូបគឺមាន13រូបដែលជំរុញឲ្យមានការអំពាវនាវនិងបង្ហាញពីក្តីបារម្ភពាក់ព័ន្ធទៅនឹងប្រទេសរុស្ស៊ីដែលបានវាយលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនពីព្រោះ ICJ គឺជាតុលាការកំពូលរបស់អង្គការសហប្រជាជាតិប៉ុន្តែវាមានបញ្ហាក្នុងត្រង់ថាទី1គឺអង្គការនេះមិនមានអាជ្ញាក្នុងការទៅគៀបសង្កត់ឬក៏ទៅចាប់បង្ខំជនល្មើសពីប្រទេសណាមួយឲ្យយកទៅកាត់ទោសបានទេហើយចំណុចមួយទៀតពិបាកនៅត្រង់ថាប្រទេសរុស្ស៊ីបានដកខ្លួនចេញពីតុលាការកំពូលមួយនេះកាលពីឆ្នាំ2016រួចជាស្រេចទៅហើយប៉ុន្តែ ICJ នៅតែប្រឹងប្រែងស៊ើបអង្កេតនិងកាត់ទោសលោកពូទីនអញ្ចឹងដោយសារតែនេះជាសម្ពាធការទូតមួយទោះបីជាអង្គការយុត្តិធម៌អន្តរជាតិមិនមានសិទ្ធិមិនមានអាជ្ញាគ្រប់គ្រាន់ក្នុងការដាក់បន្ទុកលើពូទីនក៏ដោយក៏ជាការបង្ហាញពិភពលោកថាសកម្មភាពប្រតិបត្តិការសឹករបស់ខាងប្រទេសរុស្ស៊ីចូលទៅក្នុងប្រទេសអ៊ុយក្រែននឹងគឺជាបទអូក្រិតកម្មសង្គ្រាមអញ្ចឹងហើយបានជាអង្គការយុត្តិធម៌អន្តរជាតិបានចេញសេចក្តីប្រកាសបង្ហាញពីក្តីបារម្ភផងហើយនឹងបញ្ជាផងបញ្ជាឲ្យទៅខាងគេប្រើពាក្យ order បាទគឺបញ្ជាទៅខាងប្រទេសរុស្ស៊ីនឹងឲ្យបញ្ឈប់នៅប្រតិបត្តិការសឹករបស់ខ្លួនជាបន្ទាន់គណៈដែលប្រតិបត្តិការសឹកនេះបានផ្ដល់មហន្តរាយធំធេងមិនត្រឹមតែដល់ខាងប្រទេសអ៊ុយក្រែនទេថែមទាំងជាមហន្តរាយសម្រាប់ពិភពលោកទៅទៀតជាពិសេសគឺប៉ះពាល់ផ្នែកសេដ្ឋកិច្ចទៅទៀតមិនមែនត្រឹមតែសន្តិសុខនៅក្នុងពិភពលោកទេបាទបាទបាទសូមអរគុណលោកស្រីយើងនៅបន្តតាមដានអំពីស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននេះជាបន្តទៅទៀតអរគុណជម្រាបលាបាទអរគុណបាទ